ការប្រជុំនេះបានរៀបចំកិច្ចប្រជុំធំៗចំនួន2ជាមួយគ្នាដោយទី1ផ្ដោតទៅលើកិច្ចប្រជុំគណៈកម្មការសេដ្ឋកិច្ចចម្រុះរវាងប្រទេសទាំងពីរដើម្បីជំរុញវិស័យសេដ្ឋកិច្ចប្រទេសទាំងពីរឲ្យកាន់តែទូលំទូលាយថែមទៀតនិងទី2កិច្ចប្រជុំពីគ្រូយោបល់ផ្នែកនយោបាយរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរ គួរបញ្ជាក់ថាបយងតាមរបាយការណ៍របស់សាធារណរដ្ឋទូគីបានបង្ហាញថានៅក្នុងឆ្នាំ2014ទំហំពាណិជ្ជកម្មកម្ពុជាទូគីមានចំនួនប្រមាណ125ពាន់ដុល្លារអាមេរិកហើយផលិតផលកម្ពុជានាំចេញទៅកាន់ទូគីនោះគឺរួមមានសម្ភារបំពាក់ជាដើមរីឯភេកីសាធារណរដ្ឋទូគីវិញបាននាំចូលប្រទេសកម្ពុជាមានដូចជាផលិតផលប្រេងដែលធ្វើរួចឱសថចាឱសថថ្នាំពេទ្យហ្នឹងគឺជំងឺនិងសម្ភារៈអំពូលផ្សេងទៀត បាទនេះគឺជាការបង្កើនទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងទួគីយ៉ាងខ្លាំងថាទួគីក្រុងនឹងហោះហើរត្រង់មកកាន់កម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យភ្ញៀវទេសចរមកកាន់កម្ពុជាកាន់តែច្រើនផងដែរហើយយើងឃើញថាវិស័យទេសចរកម្ពុជាគឺទទួលបានការគាំទ្រយ៉ាងច្រើនពីបណ្ដាប្រទេសផ្សេងៗ